បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីមេត្រីបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងលើកយកព័ត៌មានមួយដែលមានចំណងជើងថាគំរូទេបងប្អូនអតីតកកដាសុផនប្រកាសថានឹងបើកហាងលក់តាមអនឡាញនឹងដកប្រាក់ចំណេញ 50% ទៅជួយដល់ក្រីអ្នកក្រីក្រនិងក្មេងកំព្រាដោយដើមបាទតាមព័ត៌មាននិងរឿងរ៉ាវបន្តរបស់អតីតកកដាសុផនមានអត្តន័យនិងខ្លឹមសារយ៉ាងណាសូមពុកម៉ែបងប្អូនចាំស្ដាប់និងទស្សនាទាំងអស់គ្នាគំរូទេបងប្អូនអតីតកកដាសុផនប្រកាសថានឹងបើកហាងលក់តាមអនឡាញនិងដកប្រាក់ចំណេញ 50% ទៅជួយដល់អ្នកក្រីក្រនិងក្មេងកំព្រាដោយដើមអតីតកកដាសុផនត្រូវបានមន្ត្រីសង្សាលានុគុណខណ្ឌដូនពេញដាក់វិន័យនិងអើចឲ្យលិចាសិក្ខាបទទាំងយប់បាទបន្ទាប់ពីមានបញ្ហាកន្លងមកតាមរយៈរូបភាពខ្លាំងមិនឡំក្នុងព័ត៌មានសង្គមបាទក្រោយពីសឹករួចរាល់នៅព្រឹកនេះកកដាសុផនបានឲ្យដឹងថាខ្លួនបានចាក់ចេញពីកម្ពុជាទៅសហរដ្ឋអាមេរិកហើយក្នុងនោះផងដែរលោកនឹងធ្វើការបកស្រាយរកភាពយុត្តិធម៌សម្រាប់ខ្លួនយ៉ាងណាមិញនៅលើមុខបាទនៅមុននេះបន្តិចអតីតកកដាសុផនធ្វើការប្រកាសថាប៉ុន្មានថ្ងៃខាងមុខនេះនឹងធ្វើការបើកហាងលក់ផលិតផលដែលនាំចូលពីក្រៅប្រទេសមកលក់តាមអនឡាញនិងដកការចំណេញ 50% ដើម្បីធ្វើអំពើល្អបាទអំពើសប្បុរសធម៌បាទបាទនេះបើយោងតាមការប្រកាសរបស់អតីតកកដាសុផន់នៅលើ Facebook Page ផ្ទាល់ខ្លួនដោយបានសរសេររៀបរាប់ថាបើខ្ញុំបើកហាងលក់អនឡាញតូចតូចមួយនៅប៉ុន្មានថ្ងៃទៀតនេះដើម្បីចិញ្ចឹមជីវិតហើយខ្ញុំនឹងនាំចូលដោយផ្ទាល់ពីក្រៅប្រទេសតែម្ដងតែខ្ញុំនឹងសុំដកការចំណេញ 50% សម្រាប់ជួយដល់អ្នកក្រីក្រនិងក្មេងកំព្រាដោយដើមតើមានអ្នកគ្រប់គ្រងទេបាទបាទពិតជាគ្រប់គ្រងឬមួយក៏យ៉ាងណាសូមបងប្អូនពុកម៉ែចែកឡែកខមមិនដើម្បីទទួលបានព័ត៌មានថ្មីថ្មីនិងចំណេះដឹងថ្មីថ្មីឬមួយក៏ព័ត៌មានពាក់ទងនឹងអតីតកកដាសុភ័ណ្ឌបាទព័ត៌មាននេះក៏មានតែប៉ុណ្្នឹងហើយក៏សូមអរគុណសូមជម្រាបលា